ចា៎នាងខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចា៎ព័ត៌មានមួយនេះគឺតកតងទៅនឹងពស់កាន់តែខ្ទាតធំអ្នកនាងអោសគុណកញ្ញាត្រូវប៉ាន់ខ្លាំងខាងថតស្ពតទឹកដោះគោពេលនេះដែរផ្ទៃពោះតារាចម្រៀងអោសគុណកញ្ញាកាន់តែខ្ទាតធំប៉ុន្តែសម្រស់របស់នាងគឺនៅតែស្រស់ស្អាតមិនថមថយនោះឡើយជាមួយនឹងការលេចមុខនៅក្នុងការថតស្ពតពាណិជ្ជកម្មទឹកដោះគោមួយនៅក្នុងតម្លៃខ្លួនដ៏ខ្ពស់មានការលើកសរសើរថាបើទោះបីជាកំពុងតែពពោះក៏ប៉ុន្តែអ្នកនាងអោកស្គុនកញ្ញាគឺនៅតែខ្លាំងដដែលថ្មីថ្មីនេះអោកស្គុនកញ្ញាកំពុងតែលេចមុខនៅក្នុង spot ពាណិជ្ជកម្មទឹកដោះគោមួយដែលមានការលើកឡើងថាទទួលបានតម្លៃខ្លួនមួយដ៏ខ្ពស់ផងដែរដែលស្ថិតនៅក្នុងឈុតសម្លៀកបំពាក់ពណ៌សគេសង្កេតឃើញថាអ្នកនាងអោកស្គុនកញ្ញាគឺពិតជាស្រស់ស្អាតខ្លាំងណាស់សម្រាប់ការពពោះកូនដំបងដែលជាកូនប្រុសនេះអ្វីដែលចាប់អារម្មណ៍ដោយសារតែពោះកាន់តែខ្ទាតធំទៅហើយនោះអ្នកនាងអោកស្គុនកញ្ញាគឺហាក់មិនសូវលេចមុខនៅក្នុងការប្រគំតន្ត្រីនោះទេក៏ព្រោះតែខ្លាចមានការប៉ះពាល់ដល់សុខភាពកូនក្នុងផ្ទៃនៅពេលដែលនាងបញ្ចេញកាយវិការរាំជាអ្វីដែលធ្វើឲ្យแฟนៗជាច្រើនមានការរំភើបចិត្តនោះគឺក្រោយពីពពោះគេសង្កេតឃើញលោកអឹងសុកលីដែលជាស្វាមីគឺកាន់តែបង្ហាញក្តីស្រឡាញ់និងការថ្នាក់ថ្នមភរិយាពីមួយថ្ងៃទៅមួយថ្ងៃយ៉ាងខ្លាំងតែម្ដងជាពិសេសគឺលោកតែងតែលេចមុខជាមួយភរិយានៅក្នុងកម្មវិធីនានាទៀតផងដែលមើលទៅគឺពិតជាមានសេចក្តីសុខខ្លាំងណាស់ចាសពុកម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងកម្ពុជាតារាចម្រៀងស្រីប្រចាំផលិតកម្មរស្មីហងមាសគឺអ្នកនាងអោកស្គុនកញ្ញាចាសយើងឃើញថាពេលនេះដែរចាសផ្ទៃពោះរបស់អ្នកនាងក៏កាន់តែខ្ទាតធំចាសប៉ុន្តែអ្នកនាងអោកស្គុនកញ្ញាគឺនៅតែត្រូវប៉ាន់ចាសដោយសារតែពេលនេះគឺនាងកំពុងតែថតផ្សព្វផ្សាយពាណិជ្ជកម្មទឹកដោះគោចាសដែលទទួលបានតម្លៃខ្លួនដ៏ខ្ពស់ថែមទៀតផងចា៎ហើយសម្រាប់ព័ត៌មានទី1នេះក៏បានដល់ទីបញ្ចប់ហើយចា៎នាងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2វិញម្ដងចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងភរិយានេះចុយមិនខ្វល់ថាកូនមានមុខមាត់កាត់ទៅរកអ្នកណាភរិយារបស់នាងចយបានអះអាងថានាងមិនមានការចាប់អារម្មណ៍ចំពោះមុខមាត់កូនដែលអាចកាត់ទៅរកស្វាមីរបស់នាងឡើយដោយសារតែកូនលើកដំបូងនេះគឺជាចំណងដៃដ៏ប្រពៃនៃជីវិតអពាហ៍ពិពាហ៍របស់នាងការអះអាងរបស់អ្នកនាងខ្វាន់ឌីដែលជាភរិយារបស់នាងចយនាពេលនេះគឺបានធ្វើឡើងបន្ទាប់ពីមានទស្សនិកជនមួយចំនួនបាននាំគ្នាប្រើពាក្យសម្ដីលេបខាយដោយការព្រួយបារម្ភខ្លាចកូនរបស់នាងមានមុខមាត់ដូចនេះចោយបើទោះបីជាណាភរិយានេះចោយគឺហាក់សម្ដែងការមិនពេញចិត្តនៅពេលដែលនាងបានឃើញនឹងការលើកឡើងពីសំណាក់ទស្សនិកជនមួយចំនួនចំពោះបញ្ហានេះក៏ដោយសារតែនាងគិតថានេះគឺជារឿងធម្មតាក៏ព្រោះជាដំណាក់ឈាមរួមគ្នា
ដោយនាងបានលើកឡើងថាទោះកូនរបស់ខ្ញុំកាត់តរប៉ាគាត់ឬក៏កាត់មករកខ្ញុំគឺវាជារឿងធម្មតាទេមិនឲ្យគេកាត់រកម៉េចឪពុកម្ដាយរបស់គេឈាមគេគេត្រូវតែកាត់រកអញ្ចឹងហើយចាំបាច់អីបងបងនាំគ្នានិយាយបែបហ្នឹងទោះគាត់កាត់តរប៉ាគាត់ក៏ដោយក៏វាគ្មានបញ្ហាដែរក្នុងនាមពួកខ្ញុំជាឪពុកម្ដាយគេគឺខ្ញុំមិនខ្វល់ថាតើគាត់កាត់តរប៉ាឬកាត់តរម៉ាក់នោះទេគាត់កាត់តរនៅណាក៏ពួកយើងស្រឡាញ់គាត់ក៏ព្រោះគាត់គឺជាកូនរបស់ពួកយើងឈាមយើងហើយបើមនុស្សមួយចំនួនវិញគឺនាំគ្នាចាំអង្គុយអត់មើលថាតើមុខមាត់កូនរបស់ខ្ញុំកាត់តរនៅណាវាថៃចាំបាច់តាមដានគេម្លេះបើគាត់កាត់ទៅប្តីខ្ញុំថាកូនខ្ញុំនឹងមុខអាក្រក់តែបើគាត់កាត់មករកខ្ញុំគឺនាំគ្នានិយាយថាកូនវាមិនអត់ដូចប៉ាវាអញ្ចឹងមិនមែនកូនជាមួយប្តីវាទេដឹងគ្រួសាររបស់ខ្ញុំកូនខ្ញុំខ្ញុំមិនត្រូវការឲ្យនរណាមកកំណត់ទោះទាយឬក៏ជ្រើសរើសមុខមាត់ឲ្យកូនរបស់ខ្ញុំនោះទេគួរតែយកពេលវេលាដែលតាមដានរឿងរបស់គេមើលងាយគេច្រេញគេទៅគេទៅធ្វើការរកស៊ីរកលុយចិញ្ចឹមគ្រួសារមើលថែគ្រួសាររបស់បងបងឲ្យមានសេចក្តីសុខសុភមង្គលទៅចាគួររំលឹកថាទាំងនីចយនិងភរិយាគឺកំពុងតែមានការអន្ទះសារយ៉ាងខ្លាំងក្នុងពេលដែលកូនដំបងរបស់ពួកគេគឺកាន់តែគៀកដល់ថ្ងៃឃើញពន្លឺព្រះអាទិត្យយ៉ាងណាទស្សនិកជនជាច្រើនក៏បាននាំគ្នាជូនពរដល់អ្នកទាំងពីរនិងរំពឹងថាកូនដែលជាចំណងដៃលើកដំបូងនេះនឹងរឹតចំណងអាពាហ៍ពិពាហ៍របស់ពួកគេឲ្យកាន់តែរឹងមាំថែមមួយកម្រិតទៀតចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងភរិយារបស់នាងចយគឺនាងបានសម្ដែងអារម្មណ៍ថានាងចាំមិនខ្វល់នោះឡើយដែលគេថាកូនរបស់នាងចាកាត់តរប៉ាគឺកាត់តរនាងចយគឺនាងថាកាត់តរនៅណាក៏ដោយគឺវាគ្មានបញ្ហានោះទេគឺនាងនៅតែស្រឡាញ់ដោយសារតែជាកូនរបស់នាងចា៎សម្រាប់ព័ត៌មានទី2នេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំក៏សូមបង្វែររំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទេសនាព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចា៎សម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងកញ្ញាឆាត់សវណ្ណបញ្ញាត្រៀមបញ្ចេញបទថ្មីក្រោយស្ងាត់ពីសិល្បៈមួយរយៈពេលធំតារាចម្រៀងស្រីសំឡេងស្រទន់គឺកញ្ញាឆាត់សវណ្ណបញ្ញាមួយរយៈពេលចុងក្រោយនេះត្រូវបានទស្សនិកជនសម្គាល់ឃើញថានាងហាក់បាត់មុខសូន្យឆឹងពីសិល្បៈជាពិសេសនោះគឺមិនឃើញចាញ់នៅបទចម្រៀងថ្មីសោះក្រោយពេលដែលនាងបានផ្លាស់ប្ដូរផលិតកម្មយ៉ាងណាមិញក្រោយពីស្ងាត់ពីសិល្បៈមួយខ្យល់ធំរួចមកក៏ស្រាប់តែថ្មីថ្មីនេះកញ្ញាឆាត់សវណ្ណបញ្ញាគឺបានបង្ហើបឲ្យដឹងថានាងនឹងត្រៀមចេញបទចម្រៀងថ្មីខណៈដែលត្រូវបានទស្សនិកជនសង្ស័យថាបទថ្មីរបស់នាងគឺចេញនៅក្នុងផលិតកម្ម Deepway Nation របស់តារាចម្រៀង Rap គឺលោក G David ជាក់ស្ដែងនៅក្នុងគណី Instagram របស់តារាចម្រៀងឆាត់សវណ្ណបញ្ញាគឺបានបង្ហោះរូបមួយសន្លឹកដែលបង្ហាញពីចំណងជើងនៃបទចម្រៀងថ្មីរបស់ខ្លួនដែលមានចំណងជើងថា Crush
ដែលចម្រៀងថ្មីរបស់តារាស្រីដ៏ល្បីឈ្មោះរូបនេះនឹងត្រៀមបញ្ចេញនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះក្នុងនោះទស្សនិកជនបានសង្ស័យថាចម្រៀងថ្មីរបស់ស្រីស្រស់ឆាត់សវណ្ណបញ្ញាគឺចេញនៅក្នុងផលិតកម្មថ្មីរបស់លោកជីដេវីតក្រោយពីឃើញ page Facebook Divination ដែលជាផលិតកម្មថ្មីរបស់តារា rap ជីដេវីតបានបង្ហោះនៅរូបភាពជាប់ជាមួយនឹងសារថារងចាំបទថ្មីរបស់កញ្ញាឆាត់សវណ្ណបញ្ញានៅក្នុង channel YouTube Divway នៅថ្ងៃស្អែកម៉ោង7យប់យ៉ាងណាមិញគេនៅមិនទាន់ដឹងនៅឡើយទេថាតារាស្រីដ៏មានប្រជាប្រិយភាពគឺកញ្ញាឆាត់សវណ្ណបញ្ញានឹងផ្លាស់ប្ដូរត្រនំមកធ្វើជាតារាចម្រៀងនៅក្នុងផលិតកម្ម Divway Nation របស់លោក G David ឬក៏យ៉ាងណាគណៈដែរមួយរយៈពេលចុងក្រោយនេះនាងក៏មិនមានបទចម្រៀងថ្មីនៅឡើយទេនៅក្នុងទំនុំចាស់របស់ខ្លួនគឺផលិតកម្ម Town យ៉ាងណាមិញទស្សនិកជនកំពុងទន្ទឹងរង់ចាំទស្សនាក៏ដូចជាសម្ដាប់នៅបទថ្មីរបស់ស្រីស្រស់ឆាត់សវណ្ណបញ្ញាដែលត្រៀមបញ្ចេញនៅម៉ោង7យប់នេះថាអត្តន័យពីរោះយ៉ាងណានោះចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងកញ្ញាឆាត់សវណ្ណបញ្ញាចាបន្ទាប់ពីនាងបាត់មុខពីវិស័យសិល្បៈមួយរយៈពេលធំចាក៏ស្រាប់តែថ្មីថ្មីនេះគឺកញ្ញាឆាត់សវណ្ណបញ្ញាបានបង្ហោះនៅក្នុងបណ្ដាញសង្គមថានាងនឹងចេញបទថ្មីនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយចាដោយនៅក្នុងនោះចាលោកជីដេវីតក៏បានធ្វើការបង្ហោះជម្រាបជូនទស្សនិកជនផងដែរថាកញ្ញាឆាត់សវណ្ណបញ្ញានឹងមានបទថ្មីសម្រាប់បំរើអារម្មណ៍បងប្អូនទស្សនិកជនផងដែរចា៎ហើយសម្រាប់ព័ត៌មានទី3នេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ហើយសម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា